អហាននឹងឲ្យរៀបមានវិបត្តិយូរខែឆ្នាំមកហើយត្រៀមតែសឹកចាក់សងបំណងលើត្រង់ត្រៃថ្ងៃណាឡើយក្រីអានឹងប្រែជាស្រលណាទុំទិញតែរត់ស្រីយ៉ាងណា